បាទវគ្គនេះវគ្គប៉ាសូការប៉ាត់រយៈពេល1នាទីក្នុង1ក្រុមចុះបើអត់ប៉ាត់អត់ប៉ាត់អលីអលីក្រុមណាដែលចាញ់តោះក្រុមអ្នកចាញ់អូនបាក់ចាំបាក់ធីក៏ប្រកាសឲ្យមកដឹងខ្លួនឯងមកបាទសួរជួនកាលណែឆ្ងល់អីចឹងណាខាងគាត់មានចម្ងល់អីអាចសួរលើឆាកបានបាទហើយខាងនេះមានចម្ងល់អីមិនទុកចិត្តអីអាចសួរបានបាទវគ្គហ្នឹងអ្នកសង្សាឲ្យប្តីប្រពន្ធបាយគ្នាច្រើនពេកហើយបាទតោះមួយនាទីចាប់ដើម1 2 3សួរហងៃស្រឡាញ់បងតាស្រឡាញ់នេះស្រឡាញ់ផ្នែកអីគេលើមទៅសង្ខាស្រឡាញ់តែផ្នែកដៀងមកអ្នកភ្លេងអញ្ចឹងសួរចឹងសួរហងៃដែរមានប្រុសផ្សេងអត់ស្អីមិនធ្វើអត់ធម្មតាសួរដល់បើលឿនបើផ្នែកដៀងអ្នកភ្លេងនេះផ្នែកសួរវិញយុបិញទៅណាយុបិញទៅមួយតបុយតែរួញមកឯងចូលរហូតយុបិញដេកផ្ទះតាកុហកអូយមានតអីមានតអីអូនបើកុហកអីចេះគោះតោកខែមួយអាហ្នឹងចេះបានសួរឆាប់តែកែវឆ្លោះគ្នាយកមកតោះបាវទៀតព្រោះកុហកលីយហើយថ្ងៃមុនទេទៅអត់លើកឲ្យឆ្លៃທາງទៅបន្ទប់ទឹកមែនអត់ទៅបន្ទប់ទឹកមែនអត់កុហកអីច្បាស់អត់ច្បាស់អូយ៉ាអូហៀងមុនដងបាវលឺណាតោះនេះសួរសួរយកមាញ់ថានៅទេហើយចូលមិនថាចូលទាំងម៉ោង9តែតែនៅតែអត់លើកតែម៉ែយកមាញ់នៅតែសួរសំណួរហ្នឹងដែរទៅណាទៀតមែនផ្ទះគាត់ណាផ្ទះណាហ្នឹងអូហ្នឹងហើយភ្លេចប្រាប់ជីលីជីលីជិះម៉ូតូទៅផ្ទះតែអត់ទាន់ដល់ផ្ទះទៅមិត្តភក្តិគេហៅថាថ្ងៃហ្នឹងមានកម្មវិធីអញ្ចឹងក៏ឆ្លៀតទៅផ្លេតទៅអត់ទេអីអស់មកនៅប៉ារណាសំណួរមួយចង់ក្រោយសំណួរមួយចង់ក្រោយហ្នឹងប៉ាឡេអូប្រអីគេហ្នឹងមិនខ្ញុំជួយមើលឲ្យមកហាច់អីមើលអាមុខទៅសាក់ស្អីអូយប៉ាលឿងអូយប៉ាលឿងទៀតអរគុណតោះអរគុណតោះប្រែជួយជីមកអស់អស់នាទីតោះបានអេខ្ញុំខ្ញុំតែមានចាញ់ឯងខ្ញុំមិនដឹងមានរឿងឆ្លងនេះច្រើនណាអូយសួរទៅ10នាទី10នាទីអូរឿងច្រើនណាស់10នាទី10នាទីយកដាក់តាមប្លង់ផ្ទះសួរបងតែ2នាទីបានទេគូនឹងនាទី2នាទីជប់1 2 3នៅខោចិត្តទៀតអត់ឆ្លើយឲ្យលឿនឆ្លើយលឿនអត់ខោអលីធម្មតាធម្មតាមាននារីថ្មីនៅនារីអលីអត់មានទេអត់មានទេប្រែកទៅកោះកុងរដងនឹងទៅរកអីចាទៅកោះកុងរដងទៅធ្វើអីធ្វើការឃើញផ្ទះនៅផ្សារដីហុយទេទៅធ្វើការចាញ់រហូតទាំងព្រះអឺពេលដែលឮឈ្មោះខាត់កំពង់ចាមមានអារម្មណ៍យ៉ាងណាពេលដែលឮសូខាកំពុងចាមមានអារម្មណ៍ថាខ្យល់ចេញតាទៅជាជាខ្យល់អ្វីໃສໃສមិនចេញខ្យល់តាមជាខ្យល់អីខ្យល់អីខ្យល់អីខ្យល់ខ្យល់ដង្ហើមណាសួរថាក្នុងមួយថ្ងៃអស់ខ្នើយប្រហែលខ្នើយចប់ទៀតទៅហុយទៀតហើយស្ទៀវអានេះទៀតម៉ែអើយស្មាត់ដាក់ខ្នើយក្រោមខ្នើយដាក់តាំងវាលើជៀបចង្វាក់ពេលនោះអើណាយតែមួយឯងគេញ៉ងហើយណាខ្នើយតែផ្លាស់ប្ដូរខ្នើយហ្នឹងគឺមួយថ្ងៃបោកខ្នើយអត់ប្រហែលអត់បោកទេហ៎អត់បោកទេខ្នើយហ្នឹងបោកអឺយូយូបោកម្ដងធ្លាប់លួចមើលស្ទอรี่គូតដឹងអត់អាចមានសំណួរផ្សេងអត់តែគេសួរអីច្រើនហ្នឹងមើលមើលទៅបាទមើលហើយមានអារម្មណ៍ហ្មេចហើយធ្វើថាមើលធ្វើអីចង់ឃើញអ្វីដែលធំស្អីគេអ្ហាចង់ឃើញអីគេអឺចង់ឃើញការរីកចម្រើនរបស់អ្នកគេអ្ហាគេខ្ញុំមកឯងនឹងចេញតែលាលោតអឺនិយាយសួរលើមកសំណួរចុងក្រោយអឺ
ួរលេខទូរស័ព្ទយោយមកជប់ធ្វើបាបគេណែជប់ធ្វើបាបគេណែបាយគេធ្វើបាបមនុស្សស្អីស្ដាប់អត់ឮស្ដាប់ឮជប់ធ្វើបាបមនុស្សស្អីណែម៉ាជប់លេងសោចលេងអីលេងមួយស្អីស្អីអូធម្មតាការនៅលេងធម្មតាតែបើសិនជាសោចគឺសុំសោច private សោច private អូអស់មកសុំទៀតសុំទៀតអេអេអេមកណែមកណែចាញ់រហូតពេកហើយបាទពេកអត់អត់ឆ្លៃគេអត់ផៅលុយឲ្យណាហ៎តើអ្នកចាញ់ជំរាបលាតាអូនតោះទាំងពីរអ្នកតោះតោះបាទមេក្រុមតើដែរណែនៅហើយបត់អត់ទៅគេបោះចេញតោះតំណាងម្នាក់តោះលាទស្សនិកជនតោះបាទខ្ញុំក៏សូមអរគុណដល់បងប្អូនដែរមកទស្សនាទីនេះហើយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ My TV កម្មវិធីពេញចិត្តអត់ដែរអញ្ជើញខ្ញុំបាទហើយថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ដែលមានកិត្តិយសមកចូលរួមកម្មវិធីពេញចិត្តអស់បាទបានហើយក៏រកកំហុសឆ្គងពាក្យពេចន៍ណាស់ច្រើនតែបានអ្នកគុណការតាខ្ញុំចាប់បាទមកនិយាយបាទសូមជួយតិចខ្យាសង្សារខ្ញុំផងបាទសក់សសក់ខ្លីបាទអរគុណវាក៏ចាំបងអញ្ញាសម្រាប់វាផ្លេសិន